គាត់មាន stress ច្រើនប៉ុន្តែមិនបង្ហាញឲ្យអ្នកនៅជុំវិញស្ដាប់ទេយកតែរឿងសប្បាយសប្បាយឲ្យគេស្ដាប់អានឹងអឺមានជំងឺមួយប្រភេទភាសាបច្ចេកទេសហៅ mass depression មានន័យភាសាខ្មែរស្មាបកប្រែក្រៅផ្លូវការថាជំងឺអឺអ្នកកើតទុកមុខស្រស់អ្នកនឹងនៅមុខគេមុខឯងហ្នឹងអូសបាយរីករាយក្អាកក្អាយប៉ុន្តែនៅក្នុងចិត្តហ្នឹងក្រៀមក្រំស្វិតសពូនហើយសម្បូរដែរមនុស្សប្រភេទហ្នឹងអញ្ចឹងអឺរឿងលាក់បាក់ mass depression មានន័យថាមនុស្សហ្នឹងពាក់ម៉ាស់អត់ឲ្យគេឃើញមុខមាត់ពិតទេអាហ្នឹងក៏អាចគ្រោះថ្នាក់ដែរអាត្មាមានធ្លាប់ជួបអ្នកដែលមានវិបត្តិហ្នឹងគាត់អឺគាត់មានរឿងអីគីបគីបគីបទុកតែម្នាក់ឯងចុងក្រោយគាត់គាត់ធ្លាក់ក្រឹបធ្លាក់ជ្រោះបណ្ដោយមិនធ្លាក់ធម្មតាសំបីតាលើកសភាដួសបាយហូបខ្លួនឯងគូដួសអត់បានគូឈុំខាងមុងម៉ាំងទុនស្តេទៅវាទុនទាំងចិត្តទុនទាំងកាយអញ្ចឹងអាហ្នឹងបើអាចមានបញ្ហាតាមតឹងក្នុងផ្លូវចិត្តអីកុំកុំកុំលាក់ល្អរមិត្តភ័ក្តិណាដែលនៅក្បែរអាចពិគ្រោះយោបល់បានជារឿងមួយបើកផ្លូវចោះទម្លុះអាសេចក្តីទុកនឹងឲ្យអ្នកដតីបានដឹងទៅយើងវាធូរស្បើយខ្លះ។